បាទសូមគោរពនឹងជម្រាបសួរត្រង់ឯកឧត្តមអស់លោកស្រីអ្នកនាងកញ្ញាទាំងអស់ជាពិសេសបងប្អូនដែលតែងតែនិយមទស្សនាវីដេអូរបស់ខ្ញុំទាំងនៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជានៅក្នុង Channel YouTube បាទគណៈពេលនេះខ្ញុំកំពុងតែធ្វើដំណើរតាមផ្លូវជាតិ 6A ដែលមកពីរាជធានីភ្នំពេញអញ្ចឹងទេមកដល់ស្ពានព្រែកតមៈនេះគឺខ្ញុំបត់ស្ដាំដើម្បីធ្វើដំណើរតាមស្ពានព្រែកតមៈនេះទៅកាន់ប្រាសាទជន្លឹងប្រាសាទក្រកាជន្លឹងបាទអញ្ចឹងថ្ងៃនេះគឺនាំបងប្អូនទៅឲ្យស្គាល់ប្រាសាទជន្លឹងម្ដងបាទសូមបញ្ជាក់ថាប្រាសាទជន្លឹងឬប្រាសាទរកាជន្លឹងនេះគឺស្ថិតនៅក្នុងភូមិជន្លឹងឃុំរកាជន្លឹងស្រុកសាច់កណ្ដាលខេត្តកណ្ដាលហើយប្រាសាទរកាជន្លឹងនេះត្រូវបានកសាងឡើងដោយព្រះបាទសូរ្យវរ្ម័នទី1អញ្ចឹងទេនៅក្នុងរជ្ជកាលរបស់ព្រះអង្គគឺស្ថិតនៅក្នុងឆ្នាំ1002ដល់ឆ្នាំ1050ហើយសូមបញ្ជាក់បន្ថែមទៀតថាប្រាសាទជន្លឹងនេះឬក៏ប្រាសាទរកាជន្លឹងនេះគឺកសាងឡើងនៅដើមសតវត្សទី11អញ្ចឹងទេបើប្រាសាទទាំងឡាយដែលកសាងនៅដើមសតវត្សទី11គេចាត់ទុកក្នុងរចនាបថឃ្លាំងណាសូមបញ្ជាក់ថានៅក្នុងរចនាបថឃ្លាំងបាទអញ្ចឹងទេបងប្អូនធ្វើដំណើរជាមួយខ្ញុំមកយើងចេញពីស្ពានព្រែកតមៈទៅគឺយើងទៅត្រង់ណាគឺទៅត្រង់សំដៅទៅវត្តព្រះវិហារសួរសូមបញ្ជាក់ថាសំដៅទៅវត្តព្រះវិហារសួរក៏ប៉ុន្តែយើងអត់ទៅដល់វត្តព្រះវិហារសួរទេអញ្ចឹងចេញពីគេហៅថារង្វង់មូលស្ពានព្រែកតមៈនេះទៅប្រហែលជា1គីឡូទេណាប្រហែលជា1គីឡូម៉ែត្រទេនឹងមានផ្លាកសញ្ញាមួយឲ្យយើងបត់ឆ្វេងណាបត់ឆ្វេងនៅត្រង់ម្ដុំគេហៅថាស្ពានព្រះកន្លងចាស់នោះឯងបាទយើងធ្វើដំណើរមកដល់កន្លែងផ្លូវកោងហ្នឹងគឺមានស្ពានពី3ដែរអញ្ចឹងយើងឆ្លងកាត់ស្ពាននេះទៅយើងនឹងទៅដល់ស្ពានមួយទៀតគេហៅថាស្ពានព្រះកន្លងដែលកាលពីមុននោះស្ពានព្រះកន្លងហ្នឹងគេធ្វើពីដែកប៉ាឡេអញ្ចឹងស្ពានព្រះកន្លងពីមុនគឺគេធ្វើដែកប៉ាឡេណាប៉ុន្តែឥឡូវគេរុះគ្រើចេញហើយគេដូរមកធ្វើស្ពានថ្មវិញអញ្ចឹងសូមបញ្ជាក់បងប្អូនប៉ុណ្ណឹងហ្នឹងហើយនៅខាងស្ដាំដៃខ្ញុំនេះនៅខាងស្ដាំដៃខ្ញុំនេះគឺជាស្ពានប៉ាឡេឬក៏ស្ពានព្រះកន្លងពីមុននឹងឯងប៉ុន្តែឥឡូវរុះហើយណារុះបាត់ហើយអញ្ចឹងនៅសល់តែគេហៅថាស្លាកណាស្លាកនៅខាងមុខហ្នឹងនៅលើក្បាលស្ពានពីមុនហ្នឹងគឺគេដាក់ថាស្ពានព្រះកន្លងបាទខាងស្ដាំដៃខ្ញុំហ្នឹងគេថាស្ពានព្រះកន្លងអញ្ចឹងយើងចេញផុតពីស្ពានហ្នឹងទៅប្រហែលជាតែ20ម៉ែត្រទេនឹងឃើញផ្លាកសញ្ញាមួយហើយនោះផ្លាកសញ្ញាពណ៌បៃតងហ្នឹងគឺគេដាក់សញ្ញាថាបត់ឆ្វេងអញ្ចឹងសូមបញ្ជាក់ថាបងប្អូនបត់ឆ្វេងទៅដើម្បីទៅកាន់ប្រាសាទជន្លឹងណានៅត្រង់ផ្លាកសញ្ញាហ្នឹងគឺមានតារាឈរទៀនមួយដែរអញ្ចឹងយើងបត់កន្លែងតារាឈរទៀនហ្នឹងទៅយើងធ្វើដំណើរត្រង់ប្រហែលជា5គីឡូទេទៅដល់វត្តជន្លឹងហើយអញ្ចឹងសូមបញ្ជាក់បន្ថែមមួយទៀតបើយើងបត់ឆ្វេងហើយនៅពេលដែលយើងជិះត្រង់ទៅយើងទៅដល់ការ៉ាសាំងតេឡាមួយអញ្ចឹងនៅត្រង់ការ៉ាសាំងតេឡាហ្នឹងគឺផ្លូវគេហៅផ្លូវចង្អុះជ្រុកនៅត្រង់កន្លែងហ្នឹងគឺបងប្អូនត្រូវបត់ឆ្វេងចុះទៅកាន់ផ្លូវបេតុងណាអានឹងមិនត្រូវតែបើបងប្អូនទៅត្រង់នោះបងប្អូននឹងទៅដល់ទន្លេតូចហើយត្រង់ម្ដុំភូមិមេសប្រច័នទេអញ្ចឹងសូមបត់ឆ្វេងណាសូមបត់ឆ្វេងបាទផ្លូវបេតុងនេះជាផ្លូវមួយដែលតភ្ជាប់មកពីផ្លូវធំខាងលើត្រង់ចរាចរណ៍ទៀនឬក៏ត្រង់ស្លាកដែលខ្ញុំប្រាប់ពីមុននឹងឯងបាទនេះគឺជាបរិវេណវត្តជន្លឹងហើយវត្តជន្លឹងដែលខ្ញុំថតនៅពីមុខខ្លោងទ្វារវត្តជន្លឹងនឹងឯងណាអញ្ចឹងប្រាសាទគឺនៅខាងក្នុងចិត្តព្រះវិហារឯណោះទេហើយនេះគឺជាប្រាសាទបាទប្រាសាទជន្លឹងនឹងហើយដែលកសាងឡើងតាំងពីដើមសតវត្សទី11ក្នុងរជ្ជកាលរបស់ព្រះបាទសូរ្យវរ្ម័នទី1ណាសូមបញ្ជាក់ម្ដងទៀតនៅក្នុងរជ្ជកាលរបស់ព្រះបាទសូរ្យវរ្ម័នទី1នេះគឺស្ថិតនៅក្នុងឆ្នាំ1002រហូតដល់ឆ្នាំ1050ណាហ្នឹងហើយអានេះយើងថតពីទិសខាងកើតណាសូមបញ្ជាក់ថាទិសខាងកើតអញ្ចឹងប្រាសាទនេះពីមុនមកគឺមាន3ប្រាង្គអញ្ចឹងនេះមើលទៅប្រាង្គខាងជើងមកអស់ណាប្រាង្គខាងជើងមកអស់ហ្នឹងគឺបែកបាក់អស់ហើយបាទបែកបាក់អស់ហើយនៅសល់តែស៊ុមទ្វារទេណាស៊ុំទ្វារហើយស៊ុំទ្វារនេះធ្វើពីថ្មភក់ណាធ្វើថ្មភក់ហើយនៅខាងក្រោមនេះកំតិចកំទីគេហៅថាឥដ្ឋណាដីឥដ្ឋដុតនឹងឯងនឹងហើយបែកបាក់អស់ហើយ
bà này cái hai là tụm rò lưng rồi có bè dồn ní nè bắt sẽ bật lưng bắt khơi sẽ bật lưng thế khơi rơi bài bên năng đáมันsơi chỉ miền cả tục đại tầm tay của bạn tê bàn tay prangกันดาเลยคือเนื้อสะอาดนี่เนื้อสะอาดบางโอนเนื้อสะอาดเหมือนแตนนั่งไงให้สมบัติธาประสาทนี่คือก่อสร้างปีทมอใบเกรียมเหมือนทมอผูกแต่พิเชิญคือโดยเฉพาะทมอใบเกรียมเนี่ยทมอใบเกรียมก็มันตายในปดายนี่คือก่อสร้างปีทมอผูกธรรมดาปดายก็เชิญเธอปีทมอผูกโดยสาเกฉลาจำไหลเซงนี่สมบัติบางโอนหานี่ปดายนะครับปดายอะดองธนูนะพวกปดายจงการเบี่ยงเบียนปดายอะcái là ạ đáแต่อันนี้ได้ครับได้อะดองธนูหอยนี่คือรูปเดี๋ยวหูจับจานไหนโดยสายเมียนปะอันน้องกระปงแต่จีกำไรไอระวันยังไงเจ้าตัวในเรื่องโกสมบัติตักดอกนะตัวบางโอนยุลปีเรื่องโกสมบัติตักดอกมันอาจเมื่อยุลดังนั้นนี่คือรูปเดี๋ยวหูจับจานบ้านในเรือปได้อะดองธนูยังไงหอยขังกรอบให้สอบปิดสอบปิดนั่นคือสอบได้เกี่ยฉลาดกลุ่มเล่นสะอาดประกอบด้วยกระบะเจียนนี่อย่างนี้ทางกระเอาให้กระบะสอบยังแต่สอบปิดไม่มีตัวในตีตรอปได้ยังไงบ่าแล้วยังมองเมื่อเกี่ยให้taสร้างมือเตี้ยปรางมือเตี้ยปรางในปรางในขางทับโบงยังปีดาวมันมีปรางใบแต่ปรางหางเชือนั่นคือใบบะใบใหญ่ในซอแต่ปรางกระดาษในปรางทับโบงbà oนี่มีรูปให้โกสมบัติดอกนะยังรูปโกสมบัติดอกบางส่วนจะบอกโอนทลอกเคยยังไงเขาโยนเลยมีในทางมีรูปแค่นะเตเวะมาจะเฮียงในนั่งอาสระมาจะเฮียงได้กระโปรงเด็ดเตียนพวกวาสกีนั่งไอ้นั่งดำมวยเจ๊เคยมีรูปด่างยังรูปด่างนี่จีรูปด่างได้เปรียบเป็นรูปขลาคลวนมาเตนั่นบอกโอนทลอกแจกดังเรื่องโกสมบัติดอกนั่งอาจมือโยนหอยcái hai là tự trò nôm mòn tả nó anh ấy cái hai thà nằm nạ cá cô từ một tập đó lượt tỉ pí nè nạ cá tỉ pí chẳng chọn bạch chè chẳng bờ sân về bông ôn chọn chơi riêng cô từ một tập đó chẳng nhom đã linh chun á đã linh chun bờ thà này dễ dập chọp tệ nâng ngày prang hả này có sang bị mò máy cream cho đàn này bà này hay là so được chưa so đóm này không mà nâng ngày phần này ăn khơi hao chiêngบัดเฮาเจียงก็มเคยได้ก็มเคยบัดหันเล่นนั่งนั่งเคยแต่ซุ่มทวีไอ้นี่รูปเรียนเตปดาได้กิจทำทำไมที่นี่ไอ้นั่งรูปขังขนมรูปลังแกะเสร็จบนลังแกะนี่ก็เธอทำไมได้บัดอาจารย์อาจเคยมีอาจารย์เต้นั่งไงหายจีเกดดอกใจอย่างนี้ก็รูปเรือยอตนะอาหารนั้นบ่าโอ้เนี่ยเคยมีหมอยใบจานนะอ๋อนี่ฮะตำเราเลี้ยงเนี่ยตำเราเลี้ยงนั้นคือแกให้ดำนางเอาไอ้เนี่ยอุม้านะโดยจีโยนีอย่างนั้นนะบ่าวนึกขนมคือให้ทำปรุงมันศาสนาอันนั้นมันไปโยสู่โดยสายเวียนเมียนแหลกนะใบยางนะเจะเติมเสร็จเลี้ยงนั่งยังจำเมียนเป๊ะยังเธอวิดีโอเซ่บ่านี่คือปรางขังกระโบงเอาให้ยังถอดไปตื้อขังกระโบงเต๋ออันนี้คือทวีไปเช่านั่นคือทวีได้เกี่ยให้ทาอัดบาเนี่ยเธอไปเช่าอย่างนั้นนะอันนี้คือทวีไปเช่าแต่อันนี้เมียนปลาได้นักสอบปลาได้ให้ปลาเธอไปทมอผูกได้นั่งไงรูปนี่รูปไอ้ใจบ่าอ๋อรูปนี่รูปขังเขาเมียนรูปไปหูจับจันได้หูจับจานนั่นคือจีอติเตปมวยในขนมเรื่องโกสมบัติดอกนะบอกปอนดังหรือก็ใจปีเรื่องโกสมบัติดอกเยอะเลยกี่ให้ทางอติเตปได้โดยสารแต่ประเด็นสุขังให้กบกองจะตึกดัดกอแต่นะไอ้ขังเลยนี่คือรูปประเด็นสนุกไอ้โดยสารแต่เมียนได้บูนหรือได้ใบยังกี่ให้ทางรูปประเด็นสนุกไอ้ให้ทอมน้ำประเด็นสนุกมาเย็นในคลาสทับเปรียเนรียกับบ้านน่ะยังเปรียวิสนุเปรียเนรียโดยขณีเปรียวิสนุนั่นคือเมียนเย็นอย่างนี้จีสัตว์กรดเป็นคลาสเคยเมียนสัตว์เนื้อได้นะสัตว์เนื้อได้ยังบอกอ่อนเรียนสมกรติดตั้งไงเขาไอ้ตัวเมื่อภาษาได้อายุ
bà ấy thọt bị từ kháng lệch từ kháng lệch có kháng lớn nó rất là mò bài kriêm là nâng hay miền thuy với chảo đôi kia bà chẳng tế là cái nạn bà xa đấy bà tam đồng co mơ tới miền này tha thuy kháng trướng thuy kháng bóng nâng thuy kháng lệch sốt để thuy bên chảo tặng hay thuy lại cho bán miền đã bị từ kháng này tệ từ kháng cả đó này nâng ngày khơi thằng bà xa đấy nơi lọ phần đá mơ tới cả thai toán qua một tôi dự bản đặt đỏ mà này mơ tới đấy nâng ngày bà xa tặng sốt tại chỉ bế tạch phòn bỏ chiết dỡ cái nè hỏi bà xa khác các bạn cho chỉ bế tạch phòn sầm bạch phục lục ở chẳng tờ phần đá của sọc xa đáy này lại prang bạch bạn ấy mò rọt rì ọt miền để hỏi thằng chui lực độc tục đã ở trầm trời ọt sọc bàนี่คือในขางการแปลวิธีมีนจะได้จากมวยได้การแปลวิธีนะbà hay nơi không bạc đồ về hàng cái bô miền Nam Pô một thống một nhiều Nam Pô nó nơi xó là vì tầm mày nào mà đã đừng bầm màn rồi cho làm mới thế nhưng mà có đăng cho bác nữa phần tái chia tu tới nơi không ca cái co sang và xa ấy mối vì ở đây khoác cái sân tất kể dân sạch tất ní ai ta chia cái sân tất chả rồi có cu tập chạy dân tờ hỏi cái ai đa rồi có vào đây thay mấy cái này xong tiệt bóng ôn chẳng ba chẳng video ngàyนี้miền tại bên này tế xong tiệt bóng ôn tại bên nắng hay dân ai thay bộ bóng ôn miền pê lìa ấy ai chơi từ tua sana đi tới ba xong ở côn nông xong chùm điệp lìa